ក្រសួងហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកបានសម្រេចដាក់ទណ្ឌកម្មលើលោកអុកញ៉ាលីយ៉ុងផាត់ដោយការបង្កកទ្រព្យសម្បត្តិរបស់សិទ្ធិរូបនេះក្រោយលោកត្រូវបានរកឃើញថាមានការពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដែលផ្ដើមចេញពីមុខជំនួញរបស់លោកដូចជាការជួញដូរមនុស្សនៅក្នុងប្រតិបត្តិការឆបោកតាមប្រព័ន្ធអនឡាញ scam និងសកម្មភាពឧក្រិដ្ឋផ្សេងទៀតដូចជាការវិនិយោគបោកប្រាស់តាមរូបិយប័ណ្ណ crypto ឬ cryptocurrency អ្នកឃ្លាំមើលការវិវត្តសង្គមកម្ពុជាជឿថាតនកម្មរបស់ក្រសួងហិរញ្ញវត្ថុអាមេរិកនឹងបង្កផលវិបាកជាច្រើនដល់ការរកស៊ីរបស់លោកលីយ៉ុងផាត់ដែលជាសមាជិកប្រសិទ្ធិរបស់គណៈបកប្រជាជនកម្ពុជាមួយរូបផងនោះលោកលីយ៉ុងផាត់ក៏ត្រូវគេដឹងថាជាមនុស្សដែលស្និទ្ធនឹងអតីតនាយករដ្ឋមន្ត្រីរបស់កម្ពុជាគឺលោកហ៊ុនសែនដែលបច្ចុប្បន្នជាប្រធានប្រសិទ្ធិលោកអំសំអាតនាយកទទួលបន្ទុកគ្រប់គ្រងកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូប្រាប់ VOA ថាលោកលីយ៉ុងផាត់មិនមែនជាបុគ្គលទីមួយទេដែលបានរងទណ្ឌកម្មពីក្រសួងហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកតាមរយៈច្បាប់ Global Magnitsky ពលគឺបុគ្គលមួយចំនួនដែលមានឥទ្ធិពលនៅប្រទេសកម្ពុជាធ្លាប់រងទណ្ឌកម្មស្រដៀងគ្នានេះហើយជាញឹកញាប់បានអះអាងថាទណ្ឌកម្មនោះមិនបានបង្កផលប៉ះពាល់ជាដុំកំភួននោះឡើយលើស្ថានភាពនៃការធ្វើជំនួញឬក៏ការងារផ្សេងទៀតរបស់ពួកគេលោកបន្ថែមថាកន្លងមកយើងឃើញថាបុគ្គលមួយចំនួនដែលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មហ្នឹងតែតែលើកឡើងថាมันមានអ្វីដែលប៉ះពាល់ទៅដល់មុខជំនួញសេដ្ឋកិច្ចឬក៏ពាណិជ្ជកម្មអីនៅក្រៅប្រទេសនិងក្នុងប្រទេសនោះទេប៉ុន្តែវិជ្ជាការកត់សម្គាល់នៅលើពិភពលោកកាលណាតែមានការដាក់ទណ្ឌកម្មអញ្ចឹងវាអាចនឹងប៉ះពាល់ជាឥទ្ធិពលផលប៉ះពាល់ជាមិនខានទេបាទបើតាមលោកអំសំអាតជាធម្មតាបុគ្គលល្បីៗមួយចំនួននៅក្នុងពិភពលោកដែលត្រូវបានដាក់ទណ្ឌកម្មដោយច្បាប់ Global Magnitsky របស់អាមេរិកបុគ្គលទាំងនោះនឹងជួបផលវិបាកក្នុងការចាត់ចែងមុខជំនួញនៅខាងក្រៅប្រទេសក៏ដូចជាបញ្ហានៃការបង្កកទ្រព្យសម្បត្តិដែលមាននៅខាងក្រៅប្រទេសកាលពីថ្ងៃទី12ខែកញ្ញាការិយាល័យគ្រប់គ្រងទ្រព្យសម្បត្តិបរទេសរបស់ក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកហៅកាត់ថា OFAC បានចេញសេចក្តីប្រកាសព័ត៌មានមួយបញ្ជាក់ពីការដាក់ទណ្ឌកម្មលើលោកលីយ៉ុងផាត់ដោយផ្ទាល់និងសាជីវកម្មក្រុមហ៊ុនចម្រុះរបស់លោកដែលមានឈ្មោះ LYP Group Co Ltd និងរមណីយដ្ឋានអូស្មាច់ចំពោះទូនាទីរបស់ពួកគេក្នុងអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដែលទាក់ទងនឹងអរិយាប័ត្រចំពោះកម្មករដែលត្រូវបានជួញដូរនឹងត្រូវគេចាប់បង្ខំឲ្យធ្វើការក្នុងមជ្ឈមណ្ឌលប្រព្រឹត្តអំពើឆបោកតាមប្រព័ន្ធអនឡាញការិយាល័យគ្រប់គ្រងទ្រព្យសម្បត្តិបរទេសរបស់ក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកក៏បានរាប់បញ្ចូលផងដែរសណ្ឋាគារ Garden City Hotel រមណីយដ្ឋានកោះកុងនិងសណ្ឋាគារភ្នំពេញថាជាកម្មសិទ្ធិនិងត្រូវបានគ្រប់គ្រងដោយលោកលីយ៉ុងផាត់លោក Bradley T. Smith មន្ត្រីទទួលបន្ទុកស៊ើបការហិរញ្ញវត្ថុនិងភារវកម្មនៃក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកត្រូវបានស្រង់សម្ដីក្នុងសេចក្តីប្រកាសចុះថ្ងៃទី12ខែកញ្ញាថាវិធានការថ្ងៃនេះបង្ហាញពីការតាំងចិត្តរបស់យើងដើម្បីឲ្យមានការទទួលខុសត្រូវចំពោះអ្នកដែលពាក់ព័ន្ធនឹងការជួញដូរមនុស្សនិងការរំលោភបំពានផ្សេងទៀតខណៈវិធានការនេះក៏បានបង្អាក់លទ្ធភាពរបស់ពួកគេដើម្បីដំណើរការផែនការវិនិយោគបោកប្រាស់ដែលដាក់គោលដៅលើបុគ្គលរាប់មិនអស់ដែលមិនដឹងថាខ្លួនជាអ្នករងគ្រោះក្នុងនោះក៏មានពលរដ្ឋអាមេរិកផងដែរលោកបន្តថែមថាក្រសួងហិរញ្ញវត្ថុនឹងបន្តវេកមុខបណ្ដាញឧក្រិដ្ឋជនដែលធ្វើប្រតិបត្តិការផែនការខុសច្បាប់ទាំងនេះ
និងអ្នកទាំងឡាយណាដែលចង់ប្រព្រឹត្តការរំលោភបំពានទាំងនេះក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកបានឥដឹងទៀតថាជាលទ្ធផលនៃវិធានការដែលធ្វើឡើងកាលពីថ្ងៃប្រហ័សរាល់ទ្រព្យសម្បត្តិឬផលប្រយោជន៍នានារបស់បុគ្គលខាងលើដែលស្ថិតនៅក្នុងសហរដ្ឋអាមេរិកឬក៏ស្ថិតក្នុងការគ្រប់គ្រងរបស់បុគ្គលដែលជាជនជាតិអាមេរិកាំងត្រូវបានរាំងខ្ទប់ហើយត្រូវតែរាយការទៅកាន់ការិយាល័យគ្រប់គ្រងទ្រព្យសម្បត្តិបរទេសរបស់ក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកជាងនេះទៀតគ្រប់អង្គភាពទាំងឡាយដែលកាន់កាប់ដោយផ្ទាល់និងដោយប្រយោលឬជាលក្ខណៈបុគ្គលឬទាំងស្រុងតែម្ដងឬក៏ 50% ឬក៏ច្រើនជាងនេះតាមរយៈមនុស្សម្នាក់ឬច្រើនជាងនេះត្រូវបានរាំងខ្ទប់ទាំងអស់បើតាមបណ្ដាញអនុវត្តច្បាប់លើឧក្រិដ្ឋកម្មហិរញ្ញវត្ថុនៃក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកនឹងការផ្ដល់សញ្ញាព្រមានរបស់ខ្លួនកាលពីខែកញ្ញាឆ្នាំ2023ទៅដល់គ្រឹះស្ថានហិរញ្ញវត្ថុសហរដ្ឋអាមេរិកនិងមហាជនទូទៅនោះអ្នកបោកបញ្ឆោតបានប្រើប្រាស់អត្តសញ្ញាណคล้ายๆនិងបង្កើតរឿងផ្សេងៗដើម្បីធ្វើឲ្យមានទំនាក់ទំនងគួរឲ្យទុកចិត្តហើយបោកបញ្ឆោតជនរងគ្រោះនៅក្នុងករណីជាច្រើនការបោកបញ្ឆោតទាំងនោះធ្វើឡើងតាមការបញ្ចុះបញ្ចូលឲ្យជនរងគ្រោះដាក់ទុនវិនិយោគជាលុយស្ដែងស្ដែងឬក៏ក្នុងករណីខ្លះតាមរយៈគម្រោងការបដូររូបិយប័ណ្ណតាមទូបញ្ជាប្រាក់ដែលទាំងអស់នេះសុទ្ធតែជាការបន្លំលួចលុយពីជនរងគ្រោះការិយាល័យស៊ើបអង្កេត FBI ដែលទទួលបណ្ដឹងពីបទឧក្រិដ្ឋតាមបណ្ដាញអ៊ីនធឺណិតបានព្រមានពីការកើនឡើងយ៉ាងគំហុកនៃគម្រោងវិនិយោគរូបិយប័ណ្ណគ្រីបតូនេះបើតាមសេចក្តីប្រកាសដដែលរបស់ក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកចុះថ្ងៃទី12ខែកញ្ញាបើតាមសេចក្តីប្រកាសនោះការខាតបង់ក្នុងការវិនិយោគដែលជាការបោកបញ្ឆោតបានកើនពីចំនួន 3.31 លានដុល្លារនៅឆ្នាំ2022ទៅដល់ 4.47 លានដុល្លារនៅឆ្នាំ2023គឺបានកើនឡើង 38% នៅក្នុងតួលេខនេះការវិនិយោគបោកប្រាស់តាមរូបិយប័ណ្ណគ្រីបតូបានកើនពី 2.57 លានដុល្លារនៅឆ្នាំ2022ដល់ 3.96 លានដុល្លារនៅឆ្នាំ2023គឺមានកំណើន 53% រូបិយប័ណ្ណគ្រីបតូគឺជាប្រភេទរូបិយប័ណ្ណដែលត្រូវបានទូទាត់ឬផ្ទេរតាមប្រព័ន្ធ Digital ដោយការផ្ទៀងផ្ទាត់ឬរក្សាកំណត់ត្រាទុកដោយប្រព័ន្ធមួយដែលប្រើប្រាស់ព័ត៌មានជាលេខកូដហើយមិនត្រូវបានគ្រប់គ្រងដោយភាគីដែលមានសិទ្ធិអំណាចនៅកណ្ដាលណាមួយស្ថាបនិកគណៈបកកែតម្រង់កម្ពុជាលោកអ៊ូចាន់រ៉តជឿថាតន្តកម្មរបស់អាមេរិកមកលើលោកលីយ៉ាងផាត់នឹងធ្វើឲ្យប៉ះពាល់មុខមាត់របស់ប្រទេសកម្ពុជាព្រោះលោកមិនត្រឹមតែជាអ្នកជំនួយនោះទេតែក៏ជាអ្នកតាក់តែងច្បាប់របស់កម្ពុជាមួយរូបផងដែរលោកប្រាប់ VOA ថាខ្ញុំជឿថាវាប៉ះពាល់ធ្ងន់ធ្ងរទីមួយប៉ះពាល់ដល់មុខមាត់ប្រទេសកម្ពុជានឹងតែម្ដងព្រោះលោកអ្នកអង្គការជាមន្ត្រីជាន់ខ្ពស់ហើយជាសមាជិកប្រតិភិទៅទៀតរបស់កម្ពុជាណាហើយពាក់ព័ន្ធនឹងរឿងលបែងអនឡាញឆបោកអីជាដើមនេះបង្ហាញថាកម្ពុជាវាមានបញ្ហាហ្នឹងអញ្ចឹងព្រោះវាពាក់ព័ន្ធទៅនឹងមន្ត្រីធំធំនោះបើតាមលោកអ៊ូចាន់រ៉តដែលជាអតីតតំណាងរាស្ត្រគណៈបកជំទាស់លោកអុកញ៉ាលីយ៉ុងផាត់ក៏នឹងជួបការលំបាកក្នុងការប្រស្រ័យតាក់ទងជាមួយវិនិយោគិនអេទៀតឬក៏ចល័តទីតាំងមុខជំនួយរបស់លោកហើយលោកក៏មានបញ្ហាច្រើនក្នុងការធ្វើពាណិជ្ជកម្មជាមួយដៃគូនៅសហរដ្ឋអាមេរិកក្រៅពីនេះលោកថាប្រទេសជាមិត្តអាមេរិកអាចនឹងអនុវត្តតាមទណ្ឌកម្មដែលត្រូវបានដាក់មកលើលោកលីយ៉ុងផាត់លោកបន្ថែមថាទណ្ឌកម្មបែបនេះគឺមិនធ្វើឡើងតែសម្រាប់កម្ពុជាទេពលរដ្ឋនៅប្រទេសដទៃទៀតក៏ទទួលការដាក់ទណ្ឌកម្មដូចគ្នានេះដែរ
បើសិនសហរដ្ឋអាមេរិករកឃើញថាពលរដ្ឋទាំងនោះបង្កការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរ VOA មិនអាចតាក់ទងសុំការអត្ថាធិប្បាយពីលោកលីយ៉ុងផាត់ទីប្រឹក្សារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងជាប្រធានសមាគមអុកញ៉ាកម្ពុជាតាមប្រព័ន្ធទូរស័ព្ទបានទេនៅថ្ងៃសុក្រនេះ VOA ក៏មិនអាចតាក់ទងសុំការអត្ថាធិប្បាយពីអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុខអេសានបានដែរតាមប្រព័ន្ធទូរស័ព្ទលោកអុកញ៉ាលីយ៉ុងផាត់ស្ថិតក្នុងចំណោមមន្ត្រីរដ្ឋាភិបាលនិងអ្នកមានឥទ្ធិពលមួយចំនួននៅកម្ពុជាដែលត្រូវបានដាក់ទណ្ឌកម្មដោយក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកកាលពីខែវិច្ឆិកាឆ្នាំ2021មន្ត្រីយោធាជាន់ខ្ពស់ពីររូបរបស់កម្ពុជាគឺនាយឧត្តមសេនីយ៍ចៅភិរុនអតីតអគ្គនាយកនៃអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសនិងបច្ចុប្បន្នជារដ្ឋលេខាធិការក្រសួងការពារជាតិនិងនាយឧត្តមនាវីទាវិញមេបញ្ជាការកងទ័ពជើងទឹកត្រូវបានក្រសួងហិរញ្ញវត្ថុអាមេរិកដាក់ឲ្យចូលក្នុងបញ្ជីខ្មៅពាក់ព័ន្ធនឹងអំពើពុករលួយនឹងការរំលោភសិទ្ធិសេរីភាពរបស់ប្រជាជនកម្ពុជាបន្ថែមពីនោះលោកអុកញ៉ាទ្រីភិបនិងលោកនាយឧត្តមសេនីយ៍គុនគីមទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសដែលជាមនុស្សស្និទ្ធនឹងអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនក៏ត្រូវបានដាក់ទណ្ឌកម្មដោយក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកចំពោះការប្រើប្រាស់ឥទ្ធិពលនិងបណ្ដាញរបស់ខ្លួនដើម្បីកេងប្រវ័ញ្ចពលរដ្ឋកម្ពុជាហើយផ្ដល់ផលប្រយោជន៍ដល់ក្រុមហ៊ុនចិនដែលមករកស៊ីនៅកម្ពុជាបុគ្គលទាំង5អ្នកខាងលើសុទ្ធតែរងទណ្ឌកម្មតាមការអនុវត្តច្បាប់ Global Magnitsky ដែលផ្ដន់ទោសលើជនរំលោភសិទ្ធិមនុស្សនិងប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរក្នុងពិភពលោកការដាក់ទណ្ឌកម្មរបស់ក្រសួងហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកលើលោកអុកញ៉ាលីយ៉ុងផាត់កើតឡើងក្រោយក្រសួងការបរទេសសហរដ្ឋអាមេរិកបានចេញរបាយការណ៍ស្ដីពីការជួញដូរមនុស្សប្រចាំឆ្នាំ2024ដែលកត់ត្រាអំពីការពាក់ព័ន្ធរបស់មន្ត្រីកម្ពុជាខ្លះនៅក្នុងសកម្មភាពដែលមានទំនាក់ទំនងនឹងការជំរុញឲ្យមានការជួញដូរមនុស្សក្នុងអំពើឧក្រិដ្ឋឆបោកតាមបណ្ដាញអ៊ីនធឺណិតឬហៅថា online scam រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហ៊ុលរស្មី VOA